ហើយបានតែប្រុងលើកចឹងហ៎ប្រាប់អ៊ីចុងភៅប្រាប់អ៊ីចុងភៅថ្ងៃហ្នឹងមកទិញម្ហូបដាក់ទូទៅមកទៅផ្សារទិញម្ហូបដាក់ទូតកអីរួយអញទៅខេត្តតែមានបានបាយទៀតទេមួយថ្ងៃយោ អូយសត្វអ៊ីចុងភៅ ហើយប្រាប់ម៉ែដោះប្រាប់ម៉ែដោះម៉ែដោះគាត់ចង់កលេងកូនគាត់នៅណានៅបន្ទប់យូររោងចក្រឲ្យគាត់ទៅ3ថ្ងៃទៅម៉ែដោះហើយប្រាប់អ៊ីអនាម័យអ៊ីអនាម័យធ្វើការធម្មតាឲ្យគាត់ឡើងសម្អាតតែបន្ទប់គេញ៉ាំហ្នឹងណាហើយឲ្យគាត់យកនេះយកអាបបោអាបបោរោមស័កហ្នឹងទៅសម្អាតអាទូស៊ីនខែសម្អាតអាទូស៊ីនខែអញណា អូយងាប់ទៅសត្វទូ skin care ហើយធ្វើស្បែកមុខអីទេពូ ពូណយហាមដាច់ខាតអត់ឲ្យចូលអាបន្ទប់គ្រឿងអលង្ការទេ អើយអីសត្វបន្ទប់គ្រឿងអលង្ការបន្ទប់ skin care ផ្ទះមួយណា ជាវត្តទូលង អូអាផ្ទះវត្តទូខ្ញុំទៅលេងហ្នឹងអី គេឯងទៅលេង អូបានធ្វើឡើងបញ្ជាន់ទៀតទៅលើនៅ នៅ នឹងបន្តសចោលអីចឹង អើធ្វើមិនសោជុង ហើយបងដាច់ទៅ នៅ អូយលោកអីលោក 2ឆ្នាំទីបណ្ដាច់ បងផ្លែឈើមួយចានហើយលេងជាមួយផ្កាបងមកអើយរវល់ទៅជាមួយទូរស័ព្ទហ្នឹង អញទៅទៅអ្នកទាំងផ្លែមើល បាញ់ផ្លែឈើសាលោកតាអត់ ទិញបើចាំអញទៅទៅអ្នកទាំងតិចសិន យកមកឈុតហ្នឹងបង អាឡូធ្វើបានតែប្រុងលើកចឹងហ៎ប្រាប់អ៊ីចុងភៅប្រាប់អ៊ីចុងភៅថ្ងៃហ្នឹងមកទិញម្ហូបដាក់ទូទៅមកទៅផ្សារទិញម្ហូបដាក់ទូតកអីរួយអញទៅខេត្តតែមានបានបាយទៀតទេមួយថ្ងៃយោ អូយសត្វអ៊ីចុងភៅ ប្រាប់អ៊ីចុងភៅឲ្យហូបតែម្ហូបនៅក្នុងទូសល់ហូបហូបទៅមកទៅផ្សារទិញម្ហូបដាក់ទូទេហើយប្រាប់ម៉ែដោះប្រាប់ម៉ែដោះម៉ែដោះគាត់ចង់កលេងកូនគាត់នៅណានៅបន្ទប់យូររោងចក្រឲ្យគាត់ទៅ3ថ្ងៃទៅម៉ែដោះ ម៉ែដោះទៀត ប្រាប់អញឡើងទៅវិញចាញ់ប្រាប់ឲ្យចាំឲ្យគាត់ឡើងមកវិញម៉ែដោះហើយប្រាប់អ៊ីអនាម័យអ៊ីអនាម័យធ្វើការធម្មតាសម្រាប់តែម៉ែដោះទេហើយអញឲ្យសោឲ្យសោទៅគាត់ឲ្យគាត់ឡើងសម្អាតតែបន្ទប់គេញ៉ាំហ្នឹងណាហើយឲ្យគាត់យកនេះយកអាបបោអាបបោរោមស័កហ្នឹងទៅសម្អាតអាទូស៊ីនខែសម្អាតអាទូស៊ីនខែអញណា អូយងាប់ទៅសត្វទូ skin care ហើយធ្វើស្បែកមុខអីទេពូ ហើយនេះហាមដាច់ខាតប្រាប់គាត់ហាមដាច់ខាតថាពូណយហាមដាច់ខាតអត់ឲ្យចូលអាបន្ទប់គ្រឿងអលង្ការទេ អើយអីសត្វបន្ទប់គ្រឿងអលង្ការបន្ទប់ skin care ផ្ទះមួយណា ហ៎ ផ្ទះមួយណា ផ្ទះអញ ដឹងហើយតែតែបន្តិចមែន ផ្ទះវត្តទូលង អូយអាផ្ទះវត្តទូខ្ញុំទៅលេងហ្នឹងអី គេឯងទៅលេង អូបានធ្វើឡើងបញ្ជាន់ទៀតទៅលើនៅ នៅ នឹងបន្តសចោលអីចឹង អើធ្វើមិនសោជុង ហើយបងដាច់ទៅ នៅ អូយលោកអីលោក 2ឆ្នាំទីបណ្ដាច់ធ្វើមិនសោជឿចឹង អើយផ្ទះ40000ជាងបងទៅដាច់បងសើមានបន្ទប់គ្រឿងអលង្ការបន្ទប់ skin care អើជាប់អានេះអាមួយជាន់លើមិនទាន់នេះមិនទាន់ឡើងអញមិនយកប្រាក់គេវាយធ្វើកូនបន្ទប់ទប់ទប់យកដាក់អញយកទៅដាក់កូនបន្ទប់គ្រឿងអលង្ការកូនបន្ទប់ skin care ចឹងណា អូហើយចុះគ្រឿងអលង្ការស្អីគេ អាគ្រឿងកន្លែងអញទិញឆោតនោះ ហើយម៉ែដោះអ៊ីចុងភៅនោះពីណាគេ មីងអញគាត់ក៏មុំចាស់ឲ្យគាត់ខ្វះខាតនៅស្រុកអញយកមកនេះ ហើយតែបានឲ្យគាត់ចឹង អញឲ្យប្រាក់ខែគាត់ឲ្យគាត់60ម៉ឺនអញធ្វើហើយចឹងទៅមុខគេ ទិញគេបានដាក់សែនលោកតានេះខ្វះគេ អញឃើញគេមើលអញឃើញចឹងទៅអញចង់ឃើញម្ចាស់ប្រេនយកមួយដែរ។